ប្រទេសអូស្ត្រាលីអាចនឹងចាប់ផ្ដើមចាក់វ៉ាក់សាំងបង្ការកូវីដ -19 សម្រាប់កុមារមានអាយុក្រោម12ឆ្នាំនៅខែមករាឆ្នាំ2022ខាងមុខនេះនេះបាទតាមរដ្ឋមន្ត្រីសុខាភិបាលអូស្ត្រាលីដកស្រងចិងស័យដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី14ខែក ვი ត្តការឆ្នាំ2021បើតាមរដ្ឋមន្ត្រីសុខាភិបាលអូស្ត្រាលីលោក Rodhan អាយ៉ាថូនីយតកោវិជ្ជសាសនៅតែបន្តត្រួតពិនិត្យតន្រណៃសុខាភិបាលនិងសវត្ថិភាពនៅឡើយសម្រាប់ កាចវ៉ាសាំងបង្ការកូវីដ -19 លើកុមារដែលមានអាយុចាប់ពី5ទៅ11ឆ្នាំហើយការសម្เร็จចិត្តណាមួយតំណងជាមិនអាចធ្វើឡើងទេនៅក្នុងឆ្នាំ2021នេះលោកក្រេខាន់បានថែមទៀតថាអូស្ត្រាលីតំណងជាអាចនឹងចាក់វ៉ាសាំងបង្ការកូវីដ -19 លើកុមារមានអាយុក្រោម12ឆ្នាំនៅខែមករាឆ្នាំ2022ក៏បញ្ជាក់ថាកិត្តិកម្មថ្ងៃសប្តាហ៍នេះអូស្ត្រាលីសម្เร็จបានការចាក់វ៉ាសាំងបង្ការកូវីដ -19 90% ໃນແນກັບຈາວະສັງດຸດທີ1ມີອາຍຸ16ឆ្នាំລັ້ງເຕືນໃນ83%ໃນແນກັບຈາວະສັງບັ້ນປີດອກອົດສະຕຣາລີກໍແມ່ນຈາວະສັງບັງການໂຄວິດ19ດອກກໍແມ່ໄດ້ມີອາຍຸຈັນຫຼາປີ12ឆ្នាំແລະ15ឆ្នាំບານ57.7%ພຸງໃດ